សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានំប្រើមកទាំងអស់គ្នាជាទីមេត្រីរាជិនីដុល្លារតារាសម្ដែងអ្នកនាងកតោយកលួយដុល្លារឆ្នៃធ្វើជារូបផ្ទុសការភញ៉បើជាខ្លាំងជឿជាក់ថាពុកម៉ែបងប្អូនជាច្រើនបានទទួលដឹងហើយថានៅក្នុងឆ្នាំ2020នេះតួជាស្ថានភាពនៃការនៃដំណើរការផ្នែកនៅស្កាម ophen សិល្បៈក៏ដូចជាអាជីវកម្មមួយចំនួនយ៉ាងណាក្តី ក៏អ្នកនាងសុកច័ន្ទធីតាហៅកតកហ៣ដូចជានៅមានទីផ្សារដ៏ដាលទាំងការងារសិល្បៈនិងមុខរបរផ្ទាល់ខ្លួនរបស់អ្នកនាងជាស្ដែងជាការប៉ិនណាស់អ្នកនាងកតកបានចាប់ផ្ដើមចូលប្រឡងក្នុងវិស័យសិល្បៈដំបងត្រឹមជាតារាកំ plaign តែប៉ុណ្ណោះតែដោយសារមានទេពកុសលមិនយូរប៉ុន្មានអ្នកនាងក៏បានចូលរួមសម្ដែងនិងរហូតបានក្លាយទៅជាតារាចម្រៀងប្រចាំផលិតកម្មថោន ក្នុងនោះដែរកាលពីដើមឆ្នាំ2020អ្នកនាងបានចេញនូវបົດជម្រៀងមួយប៉ុនដែលធ្វើឲ្យមហាជនមានការគាំទ្រយ៉ាងខ្លាំង២អត្តន័យនៃការតបតែងខ្លួនក្នុងបົດជម្រៀងដែលមានចំណងជើងថាសូដនម៉ៃដែលជាការនិពន្ធរបស់លោកសោមដូរ៉េយ៉ាងណាមិញថ្មីៗនេះអ្នកនាងបាននឹង ត្រៀមបញ្ឆៃនៅវ័យដែលថ្មីដល់មហាជននឹងអ្នកគាំទ្រទៀតហើយជាពិសេសការបញ្ឆៃនៃការតបតែងសំលៀកបំពាក់ដល់ផ្លែកផងដែរដោយថ្មីៗនេះអ្នកនាងក៏តបបានបញ្ឆៃរូបភាពដល់គួរឲ្យទាក់ទាញមួយជាមួយនឹងរូបដ៏ស្រស់ស្អាតនិងសិចស៊ីដែលតបតែងឡើងដោយក្រដាសប្រាក់ដុល្លារ ទួយ dáng ដោលឈុតនេះអ្នកនាងក៏តបបានយកក្រដាស់ប្រាក់ដុល្លារមកឆ្នៃជារូបដោះសិចស៊ីតបតាញលើខ្លួនក៏ដូចជាម៉ូតបន្ថែមទៀតនៅលើស្បរបស់អ្នកនាងផងដែរហើយមិនត្រឹមតែប៉ុណ្ណោះអ្នកនាងបានរៀបរាប់ថារីជិនីដុល្លារចិត្តចែងនៅក្នុងពេលឆាប់ឆាប់នេះចាមួយឈុតនេះឆ្នេះអស់មេស្រ្តីតែម្ដងយកក្រដាស់ប្រាក់ដុល្លារធ្វើជារូបសម្លៀកបំពាក់ដែលមើលទៅផ្លេចដាច់គេតែម្ដង ក្រွန်តែឃើញភ្លាមក៏ទទួលបានចំណាប់អារម្មណ៍យ៉ាងច្រើនពីសំណាក់ទស្សនិកជនມັນដឹងថាគឺជាការថតបត់ចំរៀងឬក៏ការវិធីនោះទេដែលអ្នកនាងកតោបានត្រៀមមួយឈុតនេះបែបនេះយើងនឹងរងចាំមើលទាំងអស់គ្នាចាហើយតាក់តងនឹង program នេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ subscribe និងរូបគណ្ដឹងដើម្បីទទួលបាន program ថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា